បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Learning Thai ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនទាក់ទងទៅនឹងលេខបាទថៃយើងអានថាចំនួនណាប់ហ្នឹងគឺយើងប្រែថាលេខតាមលំដាប់បាទអង់គ្លេសគឺយើងអានថា number ចឹងយើងមើលខាងក្រោមគេដាក់ថាលេខ1បាទលេខ1គឺយើងអានថានឹងលេខ1នឹងបាទនឹងលេខ1អង់គ្លេស1បាទ1ទី2លេខ2សងបាទសងបាទសងអង់គ្លេសយើងអានថា two បាទលេខ2ភាសាអង់គ្លេសលេខ330អង់គ្លេសគឺយើងអានថា three លេខ4 C អង់គ្លេសគឺ four បាទលេខ4 four លេខ5អង់គ្លេស five បាទយើងអានថា five លេខ5លេខ6យើងអានថា6លេខ6 6ភាសាថៃអង់គ្លេសគឺយើងអានថា six បាទ six number 6បាទលេខ6លេខ7ភាសាថៃយើងអានថា7បាទ7ភាសាអង់គ្លេសយើងអានថា seven លេខ7 seven បាទលេខ8យើងអានថា8បាទលេខ8ភាសាថៃ8អង់គ្លេសយើងអានថា eight បាទលេខ9 9អង់គ្លេសយើងអានថា nine បាទលេខ9លេខ10យើងអានថា10បាទ10លេខ10 10អង់គ្លេសយើងអានថា ten បាទ10លេខ11បាទលេខ11ភាសាថៃយើងអានថា18ណាអង់គ្លេសយើងអានថា11លេខ11 11ឥឡូវយើងមើលខាងក្រោមទៀតលេខ12បាទលេខ12ភាសាថៃយើងអានថា12លេខ12ភាសាអង់គ្លេសយើងអានថា12លេខ12បាទឥឡូវយើងមកមើលលេខ20យើងអានថាម៉េចលេខ20យើងអានថា20ភាសាអង់គ្លេសយើងអានថា20បាទឥឡូវលេខ21យើងអានថាភាសាថៃ21បាទ21កុំច្រឡំ20ហ្នឹង21ភាសាអង់គ្លេសយើងអានថា21បើសិនបើយើងទៅដល់អានទៅដល់21 22 23យើងអានថា22 22 23 24 25 26 27
28បាទតមក29បន្តមកចូល30គឺ30បាទលេខ30អង់គ្លេសយើងអានថា 30 បាទ 30 បាទអ31យើងអានថា31បាទ31លេខ21អង់គ្លេសអានថា31បាទ31 32យើងអានថា32ហើយយើងបន្តទៀតទៅអានបន្តទៀត32 33 34 35 36 37 38 39ណាបន្តមកយើងចូលមកលេខ40យើងអានថា40អង់គ្លេសយើងអានថា40តមកលេខ41លេខ41 41 41 ឥឡូវមកមើលខ្ទង់រយម្ដងបាទខ្ទង់រយនេះរយបាទរយគឺរយខ្ទង់រយ100 100បាទរយនេះគឺខ្ទង់រយបាទខ្ទង់ផាន់នេះផាន់ខ្ទង់ពាន់thousandបាទម៉ឺនបាទគឺ 10,000 បាទ10000ខ្ទង់សែន 100,000 ឡានគឺខ្ទង់លានបាទខ្ទង់លាន million អង់គ្លេស million បាទសូមអរគុណសម្រាប់ការតាមដាននេះរបស់ខ្ញុំតអរគ្នាហើយសូមភ្លេចជួយ subscribe channel នេះមួយដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណ